សូមពុកម៉ែបងប្អូនជួយពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រព្រមទាំងការទូទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអរកាយគ្រប់នឹងជម្រាបសួរទៅដល់អស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តពុកម៉ែបងប្អូនទូទាំងស្និទ្ធជនទាំងអស់គ្នាដែលតែងតែនិយមតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំតែ12ជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ក្តីទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំតែ12នៅវេលាថ្ងៃអង្គារទី7ខែមករាឆ្នាំ2020ត្រូវនៅថ្ងៃ13កើតខែបោះឆ្នាំកុរឯកស័កពុទ្ធសករាជ2563ហើយនៅក្នុងថ្ងៃនេះត្រូវនៅថ្ងៃគេហៅថាថ្ងៃទិវាជ័យជំនះលើរបបប្រល័យពូជសាសន៍គឺថ្ងៃ7មករាតែម្ដងអញ្ចឹងពុកម៉ែបងប្អូនពិតជាបានមានការចងចាំទាំងអស់គ្នាហើយទេណាគឺនៅក្នុងថ្ងៃ7មករានេះអញ្ចឹងសូមជូនពរពុកម៉ែបងប្អូនទទួលទានមានបានជោគជ័យសំណាងល្អទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរហើយនៅក្នុងថ្ងៃ7មករានេះផងដែរគឺអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរកាឆុងនឹងឆ្នាំថោះឆ្នាំទាំងពីរនេះមិនសូវល្អនឹងគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងចំពោះគ្នាបានខ្ពស់ទើបជាការល្អប្រសើរបំផុតមិនមានផលលំបាកអ្វីមួយមករាំងស្ទះរាល់ការងាររបស់លោកអ្នកនោះឡើយហើយនៅក្នុងថ្ងៃនេះផងដែរបើក្បួនទិវាចរវិញគឺទានស្ថិតនៅត្រង់ក្បាលទេវតាឲ្យឬបើថ្ងៃធ្វើដំណើរកំសាន្តជួញដូរភាគហ៊ុនរកស៊ីអ្វីមួយនិងប្រកបកិច្ចការងារផ្សេងគឺល្អប្រសើរណាស់មិនមានផលលំបាកអ្វីមួយមករាំងស្ទះឬរ៉ាក់រ៉ួលរាល់ការងាររបស់លោកអ្នកនោះទេតែបាននូវភាពជោគជ័យកប់ល្អក្រញទីកក់ក្ដៅទាំងអស់គ្នាតែម្ដងហើយនៅក្នុងថ្ងៃបាទអង្គារនេះផងដែរគឺទីណាបើលោកនាយសែបគប់ជាមួយនាយមើលមន្ត្រីដែលមានឋានៈដ៏ខ្ពង់ខ្ពស់តែងតែទទួលបាននូវយមនស្សៈល្អប្រសើរមិនមានផលលំបាកអ្វីមួយមករាំងស្ទះនោះឡើយហើយបើលោកនាយជួញដូរគោក្របីធ្វើស្រែចម្ការច្បារដំណាំក៏តែងតែទទួលបាននូវភាពជោគជ័យល្អក្រញទីកក់ក្ដៅទាំងអស់គ្នាមិនមានផលលំបាកអ្វីមួយមករេស្ទះរាល់ការដំណើរការរបស់អស់លោកអ្នកនោះឡើយបាទបន្តទៅទៀតចំពោះការមើលក្បួនទិសវិញម្ដងទៀតណាក្នុងការជ័យដំណើរប្រកបមុខរបររកស៊ីចិញ្ចោទីចិត្តទីឆ្ងាយដើម្បីទទួលបាននូវជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពផងដែរនៅក្នុងវេលាថ្ងៃអង្គារនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើដំណើរសូមប្រកាន់យកទិសឦសានគឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីមួយតែងទទួលបាននូវភាពជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចរយាត្រាទៅទិសនិរដីឡើយគឺជាទិសអពមង្គលលោកអ្នកធ្វើអ្វីមួយមិនគប់ប្រសើរឡើយចំពោះការមើលក្បួនទំនាយជ័យឬក្នុងការអង្គុយក្នុងវិធីរៀបមង្គលការវិធីសែនព្រេងនៃលេខល្បាយជីសដើម្បីឲ្យមានជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពទាំងអស់គ្នានៅក្នុងវេលាថ្ងៃបាទអង្គារនេះសូមអរលោកអ្នកសូមធ្វើការអង្គុយទៅទិសខាងកើតទើបមានជោគជ័យនិងសំណាងល្អបន្តមកលោកអ្នកបែរមកត្រកទិសនិរដីទើបមានជោគជ័យសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាចំពោះការមើលក្បួនកាកបាទយាមកលាវិញម្ដងដែលលោកបណ្ណាបានចងក្រងនៅក្បួនយាមកលានេះដែលបានទុកឲ្យកូនចៅចំនួនក្រោយក្នុងការចេញដំណើរប្រកបការងាររកស៊ីជួញដូរទីចិត្តទីឆ្ងាយយប់ថ្ងៃក្តីដើម្បីទទួលបាននូវជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អវិញនោះសូមឲ្យលោកអ្នកធ្វើការអនុវត្តនៅតាមក្បួនយាមកលានេះនឹងមានប្រសិទ្ធភាពខ្ពស់តែម្ដងហើយឥឡូវនេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ទាំងអស់គ្នាចំពោះការចេញដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមាន់រងាវដល់ម៉ោង 6:30 នាទីព្រឹកគឺជាម៉ោង 02 មានន័យថាជាម៉ោងសុខសាន្តរាល់ការធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខសំណាងល្អប្រកបកិច្ចការងារផ្សេងៗទទួលបានភាពជោគជ័យមិនមានផលលំបាកអ្វីមួយមករាំងស្ទះឬរ៉ាត់រួលរាល់ការងាររបស់អស់លោកអ្នកនោះឡើយចំពោះការចេញដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 គឺជាម៉ោង 01 មានន័យថាជាម៉ោងគ្រោះកាចចូលលោកអ្នកប្រុងប្រយ័ត្នប្រយែងហើយមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយបើធ្វើដំណើរទៅទីឆ្ងាយសូមប្រុងប្រយ័ត្នប្រយែងទាំងអស់គ្នាចំពោះការចេញដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោង 04 មានន័យថាគឺជាម៉ោងល្អបំផុតលោកអ្នកធ្វើអ្វីមួយតែងតែទទួលបាននូវជោគជ័យគ្រប់ភារកិច្ចរាល់ការងារទាំងអស់គ្នាចំពោះការចេញដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោង 04 មានន័យថា
សំទោសគឺចំងកក្បាលមានន័យថាលោកអ្នកធ្វើអ្វីមួយតែនៅជួបនៅក្តីអន្តរាយហើយលោកអ្នកធ្វើអ្វីមួយមិនសូវបានផលនោះទេសូមមេត្តាការប្រឹងប្រែងបន្តទៅមុខទៀតទៅប្រសើរចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងចូលគេងគឺជាម៉ោងផ្នត់0មានន័យថាលោកអ្នកមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយបើធ្វើដំណើរទៅទីឆ្ងាយសូមមេត្តាការប្រុងប្រយ័ត្នប្រយែងអំពីគ្រោះចរាចរណ៍ផងដែរបាទប្រិមត្តបងប្អូនទូទាំងសិស្សជនទាំងអស់គ្នាដែលបានតាមដានស្ដាប់អំពីការទូទាញនៅក្បួនមួយចំនួនជាមួយយើងខ្ញុំឥឡូវនេះសូមមកបន្តការតាមដានស្ដាប់អំពីជោគជតារិស័យនៃហោរាសាស្ត្រឆ្នាំទាំង12របស់លោកអ្នកថាតើនៅក្នុងថ្ងៃនេះរិស័យរបស់បងប្អូនមានការប្រែប្រួលទៅជាយ៉ាងណានោះសូមធ្វើការតាមដានស្ដាប់ជាមួយយើងខ្ញុំហើយមុនស្ដាប់ខ្ញុំបានក៏សូមបួងសួងទៅដល់គ្រប់ទុស័ក្តិសិទ្ធិផងនៅពលមាននៅក្នុងលោកសូមតាមថែរក្សាលោកអ្នកในการនៅក្នុងឆ្នាំទាំង12សម្រាប់រកស៊ីមានបានជោគជ័យសំណាងល្អដល់គ្នាតែម្ដងហើយលោកនេះក៏មកការពេលយូរសូមតាណានស្ដាប់អំពីហោរាសាស្ត្រនៃឆ្នាំរបស់លោកអ្នកដូចតទៅបាទបន្តមកទៀតចូលមកដល់ប្រិមត្តបងប្អូនទូទាំងសិស្សជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតដួងរាសីរបស់បងប្អូននៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះដោយសារដួងរាសីបានងើបឡើងខ្ពស់ដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីមួយក៏ដោយតែសម្រាប់ជោគជ័យដោយគោលបំណងមួយចំនួនត្រឡប់មកវិញជានិច្ចហើយការរស់នៅក្នុងថ្ងៃនេះទោះជួបផលលំបាកតែក្តីតែបើមានការងារពុះពៀអ្វីមួយនោះតែនឹងហុចផលផ្លែផ្កាមកវិញគូរន់ជាទីពេញចិត្តហើយចំពោះលោកអ្នកប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកផ្លូវអាកាសក្តីតែនឹងហុចភពផលក្រន់ជាទីកក់ក្ដៅហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញរាយសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំបើលោកអ្នកចង់រៀបចំសំគុំគ្រួសារអ្វីនោះគឺជាពេលវេលាល្អប្រពៃបំផុតបាទបន្តមកទៀតជំនាន់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំឆ្លូវដួងរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះលោកអ្នកមានជោគសិរីសុស្ដីជ័យមង្គលហើយទោះបីធ្វើអ្វីតែនឹងផ្ដល់ផលល្អផ្លែផ្កាមកវិញក្រោយទីពេញចិត្តផងចំពោះលោកអ្នកបកមុខរបររកស៊ីជួញដូរបើចង់រកស៊ីជលហ៊ុនជាមួយអ្នកដតីមិនក៏ប្រសើរទេប៉ុន្តែបើចង់បោះទុនតូចធំសម្រាប់ខ្លួនឯងវិញនោះឃើញថាក៏ប្រសើរជាងហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមដោយសមមួយដងរាយសម្ព័ន្ធស្នេហ៍ប្រុសស្រីបើបន្តមានគូគប់ជាការល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតបាទបន្តមកទៀតចំណាល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំខាលដួងរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាស្រត់ចុះនៅក្នុងថ្ងៃនេះការប្រកបការងារអ្វីមួយក៏ដោយលោកអ្នកតែនឹងជួបនៅបញ្ហាបន្តិចបន្តួចជួយយាយីនាំជួបការលំបាកហើយសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកជួបរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះតែការធ្វើជំនួញជួញដូរទីចិត្តទីឆ្ងាយមិនសមដោយប្រកបទេតែមានរឿងរ៉ាវរកម្មចិត្តច្រើនជួយយាយីហើយរាយបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំពូម៉ែម៉ៃក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមឡើយចំពោះគ្នាប្រពៃមិនមានផលអ្វីៗមកលំបាកឬរាំងស្ទះនោះទេតែទទួលបានភាពជោគជ័យកាក់កបល្អក្រញទីកក់ក្រៅផងដែរទាំងអស់គ្នាមកបន្តមកទៀតចំណាល់លោកនេះដែលកើតនៅក្នុងឆ្នាំថោះជោគជតារិស័យរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះឃើញថាស្រត់ចុះបាទនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកបានធ្លាក់ស្រត់ចុះម្ល៉េះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែជួបនៅបញ្ហាបន្តិចបន្តួចជួយយាយីនាំជួបការលំបាកហើយសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកជួបរឿងរ៉ាវខ្វាយខ្វល់ច្រើនព្រោះតែការធ្វើជំនួយជួញដូរទីចិត្តទីឆ្ងាយមិនសមដោយប្រកបទេតែមានរឿងរ៉ាវរកម្មចិត្តច្រើនហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រុងប្រយ័ត្នអំពីក្រុមនោះអុចអាលអ្វីមួយដោយប្រការណាមួយហើយរាយបញ្ហាស្នេហ៍ប្រុសស្រីមានការរកម្មចិត្តនិងមានការពះមុខយកដាក់គ្នាបន្តិចបន្តួចតែប៉ុណ្ណោះបាទបន្តមកទៀតជំនាន់ពុកម៉ែបងប្អូនទូទាំងសិស្សជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំរោងជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាល្អជាមកខ្ញុំនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយមានការសប្បាយចិត្តសប្បាយកាយគួរសមហើយទោះបីធ្វើអ្វីតែមានភាពស្រស់បំព្រងជានិច្ចចំពោះការរស់នៅក្នុងថ្ងៃនេះគឺមានការរីកលូតលាស់សន្សំទៅមុខហើយការប្រកបការងារតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុមល្អប្រសើរបើជាលោកអ្នកប្រកបមុខរបររកស៊ីជួញដូរវិញជួបលើបញ្ហាប្រទាំងប្រទើច្រើនហើយផលកម្រៃទៀតសោតក៏ហូរចូលដល់ភាពតានតឹងណាហើយរាយបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំពូម៉ាម៉ៃក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃមិនមានផលអ្វីៗមកលំបាកឬរាំងស្ទះរាល់ការងាររបស់លោកអ្នកនោះទេតែទទួលបានភាពជោគជ័យកាក់កបល្អក្រញទីកក់ក្ដៅផងដែរទាំងអស់គ្នា
បានបន្តមកទៀតជុំឡោពុកម៉ែបងប្អូនទូទេសនិកជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំម្សាញ់ដួងរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡជាមកជុំនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកអ្នកទូបីមិនមានអ្វីសម្បូរបែបប៉ុន្មានក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកមានភាពសុខរំក្រនសួរចិត្តបន្តិចផងហើយការប្រកបមុខរបររកទទួលទាននានាទទួលបាននូវផលល្អបង្គោលប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទើបបានជោគជ័យចំណែកឯការនិយាយស្ដីគប្បីពិចារណាបានច្រើនទៅប្រសើររាយលៀបស្ការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញទៅដោយភាពចង់ចាញ់ឈ្នានីដតីចំណែកឯបញ្ញាស្នេហ៍ប្រុសស្រីត្រូវតងមានការជះជាស្រ័យឲ្យគ្នាបានច្រើនទៅជាការល្អប្រសើរបំផុតមិនមានផលអ្វីៗមកលំបាកឬរៀងស្ទះរាល់ការងាររបស់លោកនាងនោះទេតែទទួលបានភាពជោគជ័យការកប់ល្អក្រននីតិកក់ក្ដៅទាំងអស់គ្នាមកបន្តមកទៀតចំណោមពុកម៉ែបងប្អូនទូទេសនិកជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំមមីដួងរិស័យរបស់លោកនាងនៅក្នុងថ្ងៃនេះឃើញថាស្រត់ចុះនៅក្នុងថ្ងៃនេះដែលសារដួងរិស័យបានធ្លាក់ស្រត់ចុះម្ល៉េះហើយលោកនាងធ្វើអ្វីមួយតែនៅជួបនៅបញ្ហាលើកំណាត់ផ្លូវរដេរដប់បន្តិចដូច្នេះហើយទោះបីលោកនាងធ្វើអ្វីតែនៅជួបនៅបញ្ហាមិនឡយយីផងហើយបើជាលោកនាងប្រកបមុខរបររកស៊ីជីដូក្នុងថ្ងៃនេះវិញពុំសូវការកប់ទេគឺលៀបហេងច្រើនមកហួរឬហោះរំលងជានិច្ចហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រុងប្រយ័ត្នអំពីការជួយយកអាសាគេព្រោះច្រើនយកគុណមកដូចជាទៅវិញតែប៉ុណ្ណោះហើយរាបញ្ហាស្នេហ៍ប្រុសស្រីជួបរឿងរ៉ាវប្រទាំងប្រទើនិងមានការចាប់កំហុសគ្នាច្រើនផងដែរបាទបន្តមកទៀតទីនេះចូលមកដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំមម៉ែជោគជ័យរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាស្រត់ចុះនៅក្នុងថ្ងៃនេះយន្តរបស់លោកអ្នកបានធ្លាក់ស្រត់ចុះម្ល៉េះហើយធ្វើដំណើរជីវិតរបស់លោកអ្នកជួបភាពប្រទាំងប្រទើនិងមានការរកម្មចិត្តច្រើនដូច្នេះហើយត្រូវជាអត់ធ្មត់ខ្លះទៅប្រសើរចំណែកបញ្ញាប្រកាសក៏បីមានការប្រយ័ត្នប្រយែងដែរព្រោះអាចមានការចំណាយច្រើនជាងធម្មតាផងចំពោះលោកអ្នកប្រកបមុខរបររកស៊ីជីដូចូលប្រុងប្រយ័ត្នអំពីក្រុមនោះអាចារ្យអ្វីមួយនៅមកកើតមានការក្រោកក្រហាយបង្កជាចំនួនវិវាទជាមួយអ្នកដតីកើតឡើងហើយការធ្វើដំណើរទីចិត្តទីឆ្ងាយប្រយ័ត្នអំពីការជួយយកអាសាគេព្រោះច្រើនយកគុណមកដូចជាទៅវិញតែប៉ុណ្ណោះហើយរាយសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំពុំម៉ាយក្តីចូលប្រុងប្រយ័ត្នអំពីក្រុមនោះទី3ចូលមកអកលុកកកោផ្លូវចិត្តនាំឲ្យកើតជាចំនួនវិវាទឈានដល់ការប្រឆាណាមួយកើតឡើងបាទបន្តមកទៀតទីណាជំនរពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវកដួងរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាល្អជាមកខ្ញុំនៅក្នុងថ្ងៃនេះលោកអ្នកមានការសប្បាយចិត្តសប្បាយកាយគូសមហើយទោះបីធ្វើអ្វីតែនៅមានភាពសោះបំប្រងជានិច្ចចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំទៅមុខហើយការប្រកបការងារតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុមល្អប្រសើរហើយបើជាលោកអ្នកប្រកបមុខរបររកស៊ីជីដូវិញជួបលើបញ្ហាប្រទាំងប្រទើច្រើនហើយផលលំដាយទៀតសោតក៏ចូលដល់ភាពតានតឹងណាស់ហើយរាយបញ្ហាស្នេហ៍ប្រុសស្រីកំឡោះក្រមុំពូម៉ាម៉ៃក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមដោយចំពោះគ្នាប្រពៃមិនមានផលអ្វីៗលំបាកនោះឡើយបាទបន្តមកទៀតជំនឿពុកម៉ែបងប្អូននៃកើតនៅក្នុងឆ្នាំរកាដួងរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាល្អជាមកខ្ញុំនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានការរីកចម្រើនលូតលាស់សន្សំទៅមុខឥតមានថយក្រោយទេដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីៗក៏ដោយតែទទួលបានផ្លែផ្កាគួរទីពេញចិត្តផងហើយការប្រកបការងាររបស់លោកអ្នកមានការរីកចម្រើនលូតលាស់សន្សំទៅមុខដូច្នេះហើយមិនថាការងារចាស់ឬការងារថ្មីក៏ដោយឲ្យតែមានការប្រឹងប្រែងតែហុចផលល្អផ្លែផ្កាឆ្លើយតបមកវិញយ៉ាងក្រញទីកក់ក្ដៅហើយការសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជីដូក្នុងថ្ងៃនេះលោកអ្នកជួយនៅទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកផ្លូវកាសតែហុចភពផលក្រញទីកក់ក្ដៅទាំងអស់គ្នាបាទបន្តមកទៀតជំនឿលោកអ្នកដែលកើតនៅក្នុងឆ្នាំចជោគជ័យរិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមកខ្ញុំនៅក្នុងពេលនេះលោកអ្នកមានការសប្បាយចិត្តសប្បាយកាយគូសមហើយទោះបីធ្វើអ្វីតែនឹងមានភាពសោះបំប្រងជានិច្ចចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំទៅមុខហើយការប្រកបការងារតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុមល្អប្រសើរបើជាលោកអ្នកប្រកបមុខរបររកស៊ីជីដូទីចិត្តទីឆ្ងាយតែទទួលបានអភ័យផលល្អក្រញទីកក់ក្ដៅមិនមានផលលំបាករេស្ទេនោះឡើយហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខសេមសានទាំងពេលទៅនឹងត្រឡប់មកវិញរាយសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃបន្តមកទៀតជំនឿលោកអ្នកដែលកើតនៅក្នុងឆ្នាំកុលជោគជ័យរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែត
នៅក្នុងថ្ងៃនេះដោយសារដួងរាសីបានងើបឡើងខ្ពស់ដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីមួយក៏ដោយតែទទួលបានជោគជ័យមួយចំនួនត្រឡប់មកវិញជានិច្ចចំពោះការរស់នៅក្នុងថ្ងៃនេះទោះជួបផលមកតែក្តីតែបើមានការពុះពៀតែនឹងហុចផលផ្លែផ្កាក្រញទីពេញចិត្តហើយចំពោះលោកនេះប្រកបមុខរបររកស៊ីជីដូទីចិត្តទីឆ្ងាយមកថាផ្លោទឹកផ្លោកុបផ្លោកាសក្តីតែអាចប្រមូលផលកម្រៃក្រញទីកក់ក្ដៅការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្រីសុខសឹមសានតែពេលទៅនឹងត្រឡប់មកវិញរាសម្ព័ន្ធស្នាប់ប្រស្រីកំឡោះក្រមុំមកលោកនេះចង់រៀបចំសំគុំគ្រូសានោះគឺជាពេលវេលាល្អប្រពៃបំផុតមិនមានផលមកអ្វីៗមករាំងស្ទះឬរ៉ារោរាល់ការងាររបស់លោកនេះនោះទេតែទទួលបានភាពជោគជ័យទាំងអស់គ្នាបាទអរគុណទីនេះទៅដល់ប្រិមិត្តបងប្អូនទូទាំងសិស្សជនទាំងអស់គ្នាដែលបានតាមដានស្ដាប់អំពីបាទជោគជតារិស័យនៃហោរាសាស្ត្រឆ្នាំទី12របស់លោកនេះនៅក្នុងបាទថ្ងៃនេះសូមជូនពរបងប្អូនទទួលទីមានបានជោគជ័យសំណាងល្អគ្រប់គ្នាទាំងអស់គ្នាតែម្ដងអញ្ចឹងយើងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចោះសូមបងប្អូនទទួលទីមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារផ្សេងសូមឲ្យបាននៅលទ្ធផលល្អជោគជ័យទាំងអស់គ្នានិងទទួលបាននៅជ័យជំនះរាល់ការធ្វើអ្វីមួយផ្សេងមកតទៅមុខទាំងអស់គ្នាតែម្ដងអញ្ចឹងសូមបងប្អូនជួយពី Subscribe និងជួយ Like ជួយ Share ជួយ Comment សាធុដើម្បីសូមសេចក្តីសុខសូមសំណាងល្អអញ្ចឹងយើងខ្ញុំក៏សូមបញ្ចប់ការទូទីនៅហោរាសាស្ត្រត្រឹមតែប៉ុណ្ណេះចោះសូមបងប្អូនបន្តតាមដានស្ដាប់ជាមួយយើងខ្ញុំទាំងអស់គ្នា MCView នៅបាទថ្ងៃបន្តទៀតខាងមុខនេះជារៀងរាល់ថ្ងៃអញ្ចឹងយើងខ្ញុំសូមអរគុណសូមគោរពលា